ជួយបង្កើតឲ្យមានកម្មវិធីការប្រកួតវិជ្ជាការមនេះឡើង។បងការក្តីសង្ឃឹមនឹងគឺខ្ញុំតែងតែមានរហូតហើយរំភើបហើយរយៈពេលខ្ញុំបានព្យាយាមបង្ហាត់នៅទឹកដីកូរ៉េខ្ញុំក៏បានមាននឹងបទពិសោធន៍ច្រើនដែរអញ្ចឹងក៏ធ្វើឲ្យខ្ញុំមានរិទ្ធាជំនឿទុកចិត្តលើខ្លួនឯងហើយខ្ញុំជឿជាក់ថាខ្ញុំនឹងព្យាយាមធ្វើឲ្យបានល្អនឹងយកមេដាយជូនដល់ប្រជាពលរដ្ឋខ្មែរហើយធ្វើឲ្យកីឡាក៏យើងរកចំណូលបានហើយន
ហើយបុជិតជារដ្ឋាភិបាលខ្ញុំឆ្លៀតពីរដ្ឋាខ្ញុំអត់មានការប្រកួតអញ្ចឹងខ្ញុំតែងតែគិតដល់ប្អូនប្អូនដែលនៅជនបទដែលគ្នាខ្វះខាតសម្ភារៈសិក្សាហើយនឹងអ្នកតាយអំពុមីដែលគាត់នៅជនបទអីចឹងគឺខ្ញុំក៏មានអង្គការមូលនិធិភាវីផ្ទាល់របស់ខ្ញុំនៅកូរ៉េនិងកម្ពុជាដល់អញ្ចឹងខ្ញុំបានជំនួយការជួយនឹងការប្រកួតរបស់ខ្ញុំ ក៏បានមកជួយចំណាយទៅដល់ជាជនកម្ពុជាយើងបងហើយដល់ពេលខ្ញុំធ្វើសប្បុរសធម៌នេះគឺរយៈពេលជិត 6-7 ឆ្នាំដែរហើយបងបតាមរយៈកីឡាភិយាការុំខ្ញុំជាចុងក្រោយខ្ញុំសូមសំណូមពរទៅដល់រាជរដ្ឋាភិបាលនិងរដ្ឋមន្ត្រីយុតិការនៅប្រទេសកម្ពុជាបើសិនជាលោកអាចជួយដល់កីឡាភិយាការុំខ្ញុំឬដើម្បីឲ្យរីកចម្រើននៅប្រទេសកម្ពុជាខ្ញុំជឿជាក់ថាប្រទេសកម្ពុជាយើង នឹងមានកីឡាករជាច្រើនទៅប្រកួតតំណាងកម្ពុជាហើយនឹងទទួលមោទនភាពជូនជាពលរដ្ឋយើងឲ្យមានភាពគេថាចិត្តនិយមគិតជ្រឹកជ្រួលមោទនភាពនៃដែលអារម្មណ៍ដែលខ្ញុំទទួលបាននៅទឹកដីកូរ៉េតែអញ្ចឹងខ្ញុំសព្វថ្ងៃបើខ្ញុំតាម្នាក់ឯងអញ្ចឹងខ្ញុំអត់អាចជួយអីធ្វើបានទេកម្លាំងនៅរដ្ឋាភិបាលហើយនឹង មន្ត្រីរាជការបន្ថែមទៀតគឺរត់តែល្អជាងនឹងបងអញ្ចឹងមានតែសំណូមពរសម័យលោកជួយនឹងវិស័យកីឡាវិជ្ជាខ្ញុំផងអញ្ចឹងបងហើយសំខាន់សុំតែការជួយទេព្រោះនៅកូរ៉េគឺខ្ញុំមានកម្លាំងហើយនឹងការជួយជាច្រើនបងចា